ស by... ោមស្វ <If> ាគមន៍លោកអ្នកនាងនឹងប្រិមិត្តចូលមកកាន់ការសិក្សាខ្ល្លៃខ្ល្លៃក្នុងព្រះកម្ពីសញ្ញាថ្មីការសិក្សាកាន់កម្ពីខ្ល្លៃខ្ល្លៃរបស់យើងកំពុងតេះថិតនៅក្នុងសម្បត្តិទី1របស់លោកពេត្រុសក្នុងគ្រីដេសវ៉េពេត្រុសសិសេសម្បត្តិនេះគ្រីសបរិស័ទ ត្រូវគេប្រមាថមើលងាយហើយធ្វើទុកបៀតបៀនជាខ្លាំងសម្បុតនេះមានបំណងដាស់ទឿនគ្រីស្ទបរិស័ទដែលចាត់ខ្ចាយនៅក្នុងពិភពលោកឲ្យមានចម្រឿកាន់តែរឹងមាំដល់ព្រះយេស៊ូគ្រីស្ទស្របតាមពិធីជ្រមុជដែលគេបានទទួលតបិទ្ធចម្រឿនេះនឹងផ្ដោតឲ្យគេមានចិត្តសង្ឃឹមដល់មូហាំម៉ាត់គ្រប់កលតិសាឲ្យឆ្លងកាត់បានគ្រប់ស្ថានភាពទាំងអស់សូមបន្តការសិក្សាកันកពីនេះជាមួយខ្ញុំដូចតទៅមេរៀនទី6 ប័ណ្ណគម្ពីយងមួយ២ត្រុសចម្ពុះ5ចម្បាំងមិននៅរហូតទេសម្រាប់យើងម្នាក់ម្នាក់ជីវិតជាគ្រីស្ទបរិស័ទបានចាប់ផ្ដើមជាមួយនឹងការរងទុករបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទនៅលើឈើឆ្កាងជាទីដែលទ្រង់ទទួលទូទោសដោយប្រុសអំពើបាបរបស់យើងការរងទុកត្រូវបានព្រះម្ចាស់ប្រើជាថ្មីម្ដងទៀតទុកជាឧបករណ៍មួយនៅក្នុងជីវិតរបស់អ្នកជឿដើម្បីសំលៀងឲ្យអភិវត្តចរិតរបស់យើង ពីដែលយើងមើលទៅកាន់ជីវិតរបស់យើងហើយជាពិសេសអនាគតរបស់យើងយើងត្រូវតែពិចារណាអំពីសេចក្តីសន្យារបស់ព្រះយេស៊ូវគ្រីស្ទតក្កតងនឹងការយាងត្រឡប់មកវិញរបស់ព្រះអង្គដើម្បីយកយើងចេញពីលោកិយហើយកាន់មកយាងត្រឡប់មកវិញជាមួយយើងដើម្បីតាំងរាជនៅលើផែនដីការយាងមកជាលើកទី2របស់ព្រះយេស៊ូវនឹងកម្មវិធីរបស់ព្រះអង្គនៅថ្ងៃខាងមុខគឺជាអនាគតរបស់យើងជាជាជាងគណិតតុនជ្រាយនិងមានស្ថេរភាព នេះជាគោលទ្ធិមួយហើយមានការពព្វពួនទៅនឹងជីវិតរបស់យើងសពថ្ងៃគ្មានអ្វីដែលធ្វើឲ្យលោកអ្នកមានចិត្តរីករាយក្នុងគ្រាមានបញ្ហានិងការរងទុកលំបាកដោយជាហេតុការដ៏ពិតដែលព្រះយេស៊ូវគ្រីស្ទនឹងយាងត្រឡប់មកវិញសម្រាប់ប្រជាជនរបស់ព្រះអង្គនោះឡើយលោកអ្នកនឹងឃើញព្រះអង្គនៅថ្ងៃមួយលោកអ្នកនឹងឈໍ່នៅក្នុងប្រវត្តិមានរបស់ព្រះអង្គពេលនោះនឹងคล้ายជាពេលនៃព្រះពរដ៏អស្ចារ្យហើយលោកពេត្រុសប្រាប់យើងឲ្យនឹកចាំពីការនេះ ក្នុងគ្រាដែលយើងកំពុងរងទុក្ខលំបាកក្នុងនាមជាជាចតុមលោកពេត្រុសកំពុងសរសេរទៅកាន់ក្រុមជំនុំក្មេងខ្ចីដោយផ្ដល់ឲ្យពួកគេការពីពួកគេបង្រៀនពួកគេហើយណែនាំពួកគេលោកពេត្រុសក៏ជំរុញចិត្តពួកជាចតុមឲ្យបម្រើដោយមានហេតុផលត្រឹមត្រូវដោយវិញ្ញាណត្រឹមត្រូវមិនមែនបម្រើបែបកាតព្វកិច្ចប៉ុន្តែជ្រើសរើសបម្រើដោយស្ម័គ្រអស់អម្បិចិត្តលោកមានប្រសាសន៍ថា ចូលធ្វើការទាំងអស់នេះដោយស្ម័គ្រពិចិត្តការបំរើប្រម្យចាស់តាមសមត្ថភាពណាមួយក៏ដោយប្រសិនបើលោកអ្នកធ្វើដោយការបង្កាត់បង្ខំឬដោយបំងចិត្តខុសនោះនឹងគ្មានតម្លៃអ្វីទេនៅចំពោះព្រះអង្គចូលបំរើប្រម្យចាស់ដោយចិត្តរីករាយអសប្បាយហើយចង់ឲ្យគបផាតិដោយព្រះអង្គចុះសរុបមកយើងបំរើព្រះជាម្ចាស់ដោយជាមានកងវិលដែលលោកអ្នកត្រូវទូលរៀបរាប់ ហើយប្រអង្ផ្ដាល់ដែលនឹងប្រទានរង្វាន់ដល់ការបំរើរបស់លោកអ្នកដោយរង្វាន់ដ៏នៅអស់កាលជីនិចពេលយើងនោះនៅពេលយើងបំរើហើយស៊ូត្រមនឹងទុកលម្បាក់ដោយដែលលោកពេទ្យចង្អុលបង្ហាញនោះយើងនឹងនោះនៅដោយបន្ទាបខ្លួននៅចំពោះប្រជាម្ចាស់និងចំពោះគ្នាទៅវិញទៅមកយើងត្រូវប្រដាប់កាយដោយការបន្ទាបខ្លួនហេតុអ្វីបានជាការបន្ទាបខ្លួនសំខាន់ដល់ម្ល៉េះមនុស្សដែលមានអ umnuot មិនអាចទទួលព្រឹកគុណរបស់ព្រះបានទេ គឺន yes. uh -huh. hmm. um, ៅក the ្រោមព្រះហោះដ៏ខ្លាំងពូកែរបស់ព្រះហើយដែលយើងបន្ទាបខ្លួនព្រះអង្គជាចៅក្រមដែលនឹងជំនុំជម្រះជីវិតរបស់យើងមីគងវៀលដល់អដាមរបស់យើងក៏មើលថែយើងសពថ្ងៃនេះដែរព្រះអង្គយល់អំពីអ្វីដែលធ្វើឲ្យយើងមានចិត្តបរំព្រះមជាអញ្ជើញយើងឲ្យនាំយកបន្ទុកទាំងនោះទៅថ្វាយព្រះអង្គចូលនាំយកបន្ទុកនៃអំពើបាបរបស់លោកអ្នកទៅថ្វាយព្រះអង្គផងព្រះអង្គនឹងសង្គ្រោះលោកអ្នកព្រះអង្គនឹងជួយដោះស្រាយបញ្ហារបស់លោកអ្នក ជូថ្វាយចិត្តបរមរបស់លោកអ្នកដល់ប្រអងជូថ្វាយការទាំងនោះដល់ប្រម្ជាដោយការអរិធានហើយទុកវិនៅទីនោះជាមួយប្រអងទៅកុំយកមកវិញឡើយក្នុងនាមជាកងវាដល់ល្អព្រះយេស៊ូវជ្រាបអំពីសັດសាហាវដែលចង់លេបត្របាក់យើងត្បិតអរិយ៍ដែលជាខ្មាំងសត្រូវរបស់អ្នករាល់គ្នាវាតែងដើរប្រវែលទាំងក្រហឹមដូចជាសិង្ហដើម្បីរົບណាមាម្នាក់ដែលវាអាចនឹងត្របាក់លេបបានជូតស៊ូនឹងអរិយ៍នៅថ្ងៃនេះដោយប្រជិស្តា ដែលព្រះទรงប្រទានដល់លោកនេ។លោកនេមិនអាចតយុទ្ធនឹងអារិយដោយកម្លាំងផ្ទាល់ខ្លួនរបស់លោកនេបានទេ។លោកនេមិនត្រឹមតែត្រូវការគ្រឿងសាស្ត្រាអាវុធរបស់ព្រះប៉ុណ្ណោះទេប៉ុន្តែលោកនេក៏ត្រូវការអ្នកជឿឯទៀតឯទៀតដើម្បីចូលរួមជាមួយលោកនេផងដែរ។ចំណងនេះមិនមែននៅជាប់ជារហូតទេ។ថ្ងៃមួយព្រះនឹងត្រាស់ហៅយើងឲ្យចូលទៅក្នុងស្រីល្អរបស់ព្រះអង្គតាមរយៈព្រះយេស៊ូគ្រីស្ទ។ យ <San> ើងនឹងគ្មានស្រីល្អនៅក្នុងខ្លួនរបស់យើងទេប៉ុន្តែយើងទទួលស្រីល្អមកពីព្រះអង្គដោយជាព្រះច័ន្ទដែលទទួលពន្លឺចាំងមកពីព្រះអាទិត្យដូច្នោះដែរស្រីល្អរបស់យើងជាស្រីល្អដែលចាំងមកពីព្រះអង្គពន់នោះប៉ុន្តែយើងនឹងភ្លឺចែងចាំងក្រ ாய் ពីលោកអ្នកផ្ទុកការរងទុក្ខលំបាកនៅក្នុងជីវិតនេះហើយព្រះជាម្ចាស់នឹងប្រោះឲ្យលោកអ្នកបានគ្រប់លក្ខពេញលិញមានស្ថេរភាពសុវត្ថិភាពហើយរឹងមាំ ព្រះអម្ចាស់នឹងនាំลูกអ្នកទៅរកភាពពេញលេញហើយស្ដារลูกអ្នកជាថ្មីឡើងវិញតើថ្ងៃនេះនឹងអស្ចារ្យយ៉ាងណាទៅនៅក្នុងពីកប្រសិទ្ធិពលលោកពេត្រុសបានចប់ដោយប្រសារថាសូមឲ្យទ្រង់បានសេរីល្អនិងប្រជេស្ដានៅអស់កលជានិច្ចជារៀងរាបតទៅអាម៉ែនបន្តមកลูกបន្តថែមចំណាដល់ក្ឡេមួយទៀតដោយផ្ញើជាពីកផ្ទាល់ខ្លួនរបស់លោកនិងអស់អ្នកដែលនៅជាមួយលោក ដើម្បីលើកទឹកចិត្តกรมជំនុំលោកពេជ្រトមានប្រសាសន៍ថាហេតុផលដែលខ្ញុំសរសេរនេះគឺដើម្បីឲ្យអ្នករោគ្នាមានចិត្តក្លាហានឡើងជួយឈរឲ្យរឹងមាំក្នុងជំនឿព្រោះការរងតុកសម្រាប់ព្រះគឺជាផ្នែកមួយរបស់អ្នកទទួលព្រះគុណរបស់ព្រះសមិលខ9ហើយជួយជឿថាព្រះគុណរបស់ព្រះអង្គនឹងលោមគ្របក្រាន់ដើម្បីជួយលោកអ្នកនៅក្នុងរដូវកាលនៃការរងតុកនេះមុនពេលព្រះអង្គយាងត្រឡប់មករកជើងវិញ អរគុណលោកអ្នកដែលបានយកចិត្តទុកដាក់សិក្សាជាមួយខ្ញុំហើយយើងចប់គម្ពីរសម្បទទី1ហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងសម្បទទី2របស់លោកជាបន្តសូមប្រម្ាច់យេស៊ូវគ្រីស្ទត្រង់ព្រះគម្ពីរសូមអរគុណលោកនារីនាងនិងប្រិមត្តដែលបានតាមដានស្តាប់នីតិសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកគម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍វេលាម៉ោង8យប់តាមវិទ្យុក្រសាសា FM 99.5និងវិទ្យុក្រសាសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube <coughs> និងទាញយកសម្ឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុក្រសាសាបានផងដែរ បានលោកអ្នកក្រွန်តែវាជា aso.w w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ